តែគូតស្រួចណា អានេះមូល ណាប៉មអីនោះបង ស្ដាប៉ សដាប៉ម ចាមើល ដល់មូលមូល ដូចផ្លែប៉ម ចានេះផ្លែអី នៅបងដាំកថូ នៅ អានងល្អណាស់អានងនេះយកទៅឆាឬក៏ស្លចុះក្នុងកែវហ្នឹងអីគេ ក៏បង ស្ករអូ តខែ បងยังមានដែរនៅទេហ៎តាំងដល់ណា នេះមកប្រាំងឆ្ងាញ់អាហ្នឹងនេះគេហៅអីគេផ្លែអីបង ស្ពឺ ផ្លែស្ពឺ តហ្វ្រុត អូអូទៅដោះគោនេះឆ្ងាញ់អាហ្នឹងទៅជាតិអស់ហើយម្ចាស់ទៀតណាអូចឹងទៅលក់1គីឡូមកណាហ្នឹង 1គីឡូ1000 1000 អស់មកដល់មើលខែនេះជា ចុងចុងដៃណា អានេះមិនចុងដាច់ហ្មងចុងពោចហ្មង ស្វាយក៏ល្អដែរបងយកផ្លែដោះគោខ្លះ ទៅមុខផ្លែនេះទៅដោះគោនេះល្អ ដល់1គីឡូ7000អស់អែមអត់មានតកៅទេអែមឆ្ងាញ់ទេតកៅ អត់មានតកៅខាងក្នុង អត់មានទេទៅមើលទៅមើលអាប្រូនេះខ្ញុំចិត្ត ដល់គាត់ចិត្តបង្ហាញមើលបង្ហាញថាអត់មានតកៅមែន អាពណ៌សហើយអាក្រហម ខាងគេជួយចិត្តអាសជួយចិត្តអា អូនគីឡូ7000កុំគិតទៅ7000ស៊ីមទៀត គឺ1គីឡូហ៎ ចាសុំ1គីឡូយកតាអត់មានតកៅណាហើយញ៉ាំមានអី ទេទេវាបោះខាងក្រៅតែក្នុងតែដាក់ម៉ូឆាវាទូ ទូឆ្ងាញ់តែទៅណោះ ចាគួយបងផ្លែកណ្ដោបង កណ្ដោកណ្ដោ ព្រីងតែវាចាប់ផ្អែមចាប់ផ្អែម ទៅសុំភ្លក់មួយមើល ចាអត់ព្រីងអីកណ្ដោផ្លែកណ្ដោ ផ្លែកណ្ដោមកសុំសុំមួយបានអត់ បានបងតែត្រួយវាគេយកហូបលក់បាញ់ឆាវណែមអីនោះ ចាត់ចាត់ដែរដូចព្រីងដែរចាពណ៌ដូចព្រីងដែរ មើលបែបថ្ងៃតែយូររៀងចាត់ តន់ធំទេ ព្រីងងាញ់ជាង បាទ ចត់ណាស់ អត់ចាត់ទេធ្លាក់មើលទៅបងលិនព្រីងខ្លាចចិត្តទុំចឹងហ្នឹងធ្លាក់ទៅ បាទនេះវាដាក់ផ្លែឈើព្រៃ ចា បាទ ធម្មជាតិ ធម្មជាតិ ក្នុងទៅថែមអីបង ហ៎ ថែមអត់អើយបន្ទូគាត់ដាក់រើសក៏បកកែរើសផ្លែឈើល្អល្អខ្ញុំឲ្យគាត់រើសបានល្អមែនអានេះទឹកដោះគោក្រហមផ្លែដោះគោសផ្សេងប៉ិនឆ្ងាញ់យ៉ាងណាម្នាក់ នំកលែនអូបានឆ្ងាយណាស់ ទីទិញគេឬក៏បេះមកប៉ុន្តែទិញនឹងមានភ្លក់អត់ លក់បេះមើល ភ្លក់ខ្លួនឯងអត់ អូ អត់ថាអត់មានតកៅទេ យកនឹងមួយទៀតហ៎ចា ប៉ុណ្ណឹងចឹងប៉ុណ្ណឹងចឹង ភូមិនេះហ្មងវាវាជូរអាំវាអត់មានជូរសោះ ចាអរគុណ1គីឡូម៉ានដែរ ខ្វះមួយខាំ2គីឡូជាមួយទៀតទៅ ហ៎បាទ តែបខាំ យកតូចមួយណាតំណងញ៉ាំឥឡូវញ៉ាំថ្ងៃនេះអាហ្នឹងល្អបងអាភ្លក់ហ្នឹងចា ពីរឯងច្បាស់ហើយណា ចា ឥឡូវយកតែ6000បាន1គីឡូ គាត់ចង់ក៏បានដែរបង 12000ណាណាអូនណាពួកអីពួកខ្ញុំយក2គីឡូឥឡូវគាត់ភ្លក់មាក់ប្រាងបើឆ្ងាញ់យកមាក់ប្រាងដែរ ប៉ុន្តែផាអត់ចូលចិត្តទេ ជូរពេកហ៎ បើសាផ្អែមពេក ចា បើអាចចូលចិត្តយកកន្លះគីឡូទៅបងមែនណា ចានេះគឺឆា បង អានេះមកលើតំបន់ អានេះបាទគាត់បាទ1គីឡូមក យក1គីឡូហ្មងណា ទៅឡហ្នឹងណា អត់ទាំងអស់ទំបាច់ទំបាច់ទាំងអស់ នេះនៅស្លឹកនៅ អូយកក្តោបហ្នឹងមកស្អាតណាស់នេះ នៅស្លឹក ផ្លែមាក់ប្រាងបងផ្អែម អានេះអត់អត់ជូរទេអានេះមកប្រាងហើយផ្អែម ប៊ីទូក៏ចូលចិត្តផ្អែមខ្ញុំចូលចិត្តជូរអែម តែទុំសូទៅជូរអែម អញ្ចឹងហ៎ ចា បេះមកពីខាងណាវិញចុះហ្នឹងហ៎បងអាក្តោបហ្នឹង បង ចា បែរមកពីពេញវា អូពេញរាជហ៎មែន ពុំ មែន ហ្នឹងអូនណាច្រើនមែន1គីឡូ 1គីឡូ លើឲ្យលើឲ្យទីកលឺ 8ពឿន12 2 20000កតឥឡូវខ្ញុំជួយទិញគាត់អស់20000កតផ្លែទឹកដោះគោ2គីឡូហើយនិងផ្លែមាក់ប្រាង1គីឡូ ចា អត់មានអត់មាន ABA ណា មានបើ មានណា មាន បាទលុយឲ្យ នោះបងជួយទិញទៀបស្វិតគាត់មួយដែរ ទៀតស្លាប់1គីឡូដល់ ជាមួយគ្នាតា ផ្សេង ទេ អូ លក់បាញ់បានតំណាក់បាញ់បាន ចា ទៀបស្វិតអូដល់ហើយផ្លែសេដា ចា ទោះខ្ញុំអត់សូវចេះញ៉ាំអាហ្នឹង អានេះអ្នកចំណូលតែបង ចានេះផ្សិតខ្ជោហីមែនបង ទឹកកបោទឹកកបោបង អូនឹងយកស្លតាពាំងយកអី ចាតពីងអឺតែតទៅពីងឆាតែមឿនអត់ឆាដាក់ទៅដាក់តែខ្លាញ់ក៏បានដែរបងឆា ចា អត់ទឹកចិត្តអូនទិញឲ្យសិនកូនអូនទិញទិញឲ្យសិនអូ មួយ ន ចូលចិត្ត គាត់ទុំមានដែរ 1គីឡូហ្មង លំមឿន3បង ទិញទៅសម្រាប់បងឯងញ៉ាំទៅ ទឹកល្អណាស់បងបកខ្មៅនេះប៉ុណ្ណឹង តន់ទុំញ៉ាំបានយ៉ាងនេះណា ទុំទុំទុំ ទុំហ៎នេះយកលើគេនោះបងកាឡា អឺអត់ចង់បានហើយណៃចង់ហ៎ យកមួយទៅ អឺចង់មើលនេះវិញធ្វើផ្លែគុយវិញ ចា អូ គាត់លក់មិនផ្លែគុយ ហើយគួយ1គីឡូ30000បង អស់30000 បងយក1គីឡូឲ្យមឿន សុំសួរមួយបាន ចាបានតាបងគាត់នេះឆ្ងាញ់ នេះ ចា អ្នកលក់ដឹងថាឆ្ងាញ់អត់ទៀត បងតែអីសិនអូនទិញអីសិនអូន យកច្រើន ទិញ អ គួយទិញអីសិនចា ใส่จอផ្លែគុយ អូស្អាតទេជាងបង អត់សិនទៀត ចុះដៃចឹងឆ្នាំកាពះហ៎ ទៀតងក់ក៏បានដែរអែម តែយកមកពីណាវិញ បងតាមព្រៃយើងនេះឯងបង អូ ចាបានទៅភ្នំទេដល់មិញអក4 5ថ្ងៃមុនទៅភ្នំនេះមួយនេះដីគឺទៅខាងភ្នំកលៃនេះស្បូតិចតិចហើយមានតិចតិចហើយ ចែកនេះញ៉ាំទៅទៀបមួយហ៎ លក់បើចេះឆ្ងាញ់ហ៎ បាទគេនេះទឹកមួយគេលក់មួយបើផ្សាយ មកលក់រាល់ថ្ងៃហ៎ ចាដល់ថ្ងៃបងបងនេះសុំទៀតទេ បើយើងធ្វើចិត្តវារៀងមានចៃ អត់បាញ់ឆ្នាំ ចាបើតើជើងដាំប្រើ អាហ្នឹងចូលពេកហ៎បង នេះខំជាតិមែនតើហ្មងណា នេះនេះកាឡានេះធំដែរបងនេះធាននេះ នេះនេះល្អស្អាត តែយកទៅចឹងយើងញ៉ាំឥឡូវមួយហ្នឹងឯង ទៀបស្វិត ចាបីខាំបង បាទ បីខាំម៉ានអត់បី អូអូ បាទ លក់ជាខាំដែរមិនលក់ជាមួយ អត់ឲ្យអូនជួយគិត គាត់ថ្លឹងគីឡូលក់ អត់បានអត់បានអត់បានមិនគាត់ថាបានមិន 3009 4000ផង100 អូអញ្ចឹងរៀងថ្លៃដែរ ចា ទៀប 1គីឡូវាបាន3បងធំធំទេ ជូនពរ បង បន្លែអូគាត់មានមកប្រេងមកប្រាំងដែរជ័យល្អ នេះអ្នកលក់អូនតូចនេះអ្នកលក់ដែរនេះអាយុប៉ុន្មានហើយអូន 2ឆ្នាំ 2ឆ្នាំឯងចេះជួយម៉ាក់ អានេះផ្លែអីគេនោះអូន ផ្លែខ្នៅបង អូផ្នៅ សក់ល្អហ្មងគេទិញសក់1គីឡូ សោះខ្លួនដល់ជាងខាងនោះ ពេញទឹកមកដើរលេងហ្នឹងពេញយក គោក៏ឡើឡង អានេះស្អាតណាស់បង គីឡូម៉ាននេះអូន ដល់គោ1គីឡូម៉ាន អូគាត់ម្ចាស់តែមួយគ្នាតា 5000 តាមពឿន យកថោកជាងខាងនោះ យក1គីឡូទៅបង យក1គីឡូក៏យកទៅមកជួយរើសហើយ ក្រង ធំនឹងមួយ មានអ្នកចង់មានអ្នកចង់ជី បើមានក្របានន័យថាអត់បាញ់ថ្នាំអញ្ចឹងអូន អត់ទេបងហើយទៅដល់បេះភូមិយើងនេះឯងបេះតាមភូមិ នេះហ៎ ស្អាតបង អូ1គីឡូចិត្តអស់ ចា ចាអានោះ ស្អាតហើយយកស្រស់ទៀតណាវាព្រឹមព្រៃទៀតណា ឥឡូវទិញថែម1គីឡូទៀត គុំណា មកគាត់ដាក់ជើង អានេះញ៉ាំអស់ទឹកដល់បានដល់ពេញដែរណា2ថ្ងៃទៀតបង បាត់មកខាង អូបានមកប្រាំងបានទៀបស្វិតហើយនឹងផ្លែដោះគោ គួយមួយ គួយ គួយបានតែមួយទេមកជួយរើសហើយ ក្រង ធំនឹងមួយ មានអ្នកចង់មានអ្នកចង់ជី បើមានក្របានន័យថាអត់បាញ់ថ្នាំអញ្ចឹងអូន អត់ទេបងហើយទៅដល់បេះភូមិយើងនេះឯងបេះតាមភូមិ នេះហ៎ ស្អាតបង អូ1គីឡូចិត្តអស់ ចា ចាអានោះ ស្អាតហើយយកស្រស់ទៀតណាវាព្រឹមព្រៃទៀតណា ឥឡូវទិញថែម1គីឡូទៀត គុំណា មកគាត់ដាក់ជើង អានេះញ៉ាំអស់ទឹកដល់បានដល់ពេញដែរណា2ថ្ងៃទៀតបង បាត់មកខាង អូបានមកប្រាំងបានទៀបស្វិតហើយនឹងផ្លែដោះគោ គួយមួយ គួយ គួយបានតែមួយទេ ដល់ជឿធំធំ នេះតកង់ឡានថ្មីមួយទៀត ឡានទឹកបានអឺគេ driver license នៅស្រុកខ្មែរ ឥឡូវមកបើកឡាននឹងទៅលេងគោផ្លូវផ្លូវគោនេះស្អាតមែនតើ សួស្តីបងប្អូនទាំងអស់គ្នាសូមអញ្ជើញជិះឡានជាមួយខ្ញុំបងប្អូនណាមកលេងស្រុកខ្មែរខ្ញុំអាចជូនដើរលេងបានព្រោះខ្ញុំទៅបាន driver license ថ្មីថ្មីអេថ្មីអីពីឆ្នាំមុនហើយយក driver license នៅ Eon 2នៅក្នុង Phnom ថ្ងៃនេះថ្ងៃសុក្ររៀងឡានឡានរៀងច្រើនជាងលើកមុនបន្តិចពីម្សិលមិញស្ងាត់ Penh ផ្លូវទៅអង្គរនេះបាទកាត់ព្រៃមានអ្នកស្រុកធ្វើស្រែធ្វើអីខ្លះដែរនេះ ខាងនេះដូចពីមុនដូចបារាយដែរតាណា អឺហ្នឹងបារាយស្ងួតទេ បារាយស្ងួតហើយក៏ជំនាន់កវាមានទឹក ផ្លូវកាត់ព្រៃវាត្រជាក់ស្រួលប៉ុន្តែអត់សូវមានខ្យល់ទេអ្នកស្រុកគេលក់អីពេញហ្នឹងចង់ញ៉ាំអីក៏មាននំបញ្ចុកទឹកប្រហុក ពេលនៅនេះទឹកប្រហុកអឺនេះហ่ะក្រាស់ ទឹកប្រហុកគេចាស់ ទឹកប្រហុកចាស់ចាគេចូលចិត្តប្រហុកខ្លាំងជាង ញ៉ាំ អ្នកនៅភ្នំពេញ ញ៉ាំទឹកប្រហុកនំបញ្ចុកយប់មិញឡើងងាងច្បោះ ខ្លាំងខាក់កដល់ញ៉ាំពជាអស់ពីកំប៉ុង អ្នកស្រុកគេលក់ផ្លែគុយផ្លែបាក់ព្រីងបាក់ប្រាងសបោខែហ្នឹង ដល់នេះឲ្យយើងបាន How's my driving? អូឡាននេះអឺបន្ទប់លំនេះគឺចង់ on the road ទៅណាវិញបងស្ដាំហ៎ ហ្នឹងហើយនេះកន្លែងយើងចតឡានសិនមិញមុខអង្គរ ឥឡូវនេះតកងឡានចាស់យកដៃចកោតឡានវិញហើយខ្ញុំអង្គុយថតគាត់ម្ដង មានឡានច្រើនហ្នឹងអានេះថ្ងៃសុក្រមនុស្សមកច្រើនជាងម្សិលមិញ ពេញហើយថ្ងៃសុក្រមួយថ្ងៃទៅបាន3ថ្ងៃជាប់គ្នាគេមកចតឡាន ពុករៀបចំតូបតូបនៅមុខកោហើយតូបខ្លះគេធ្វើរបៀបជាមុខមុខស្លឹកខ្នោត ដបូលគេមកទឹកណោត យ៉ាងរបស់គេ ហើយចុះគេរុំនោះទៅខាងនោះគេរុំតាមឈើគល់ឈើ ដាក់ភ្លើង នោះមិនមែនភ្លើងដូចរុំกระดาษក្រហមលឿងខៀវឯងអឺទឹកគូអង្គរហើយនេះគេថាចូល ហាញ៉ាំបក់ហើយចូលញ៉ាំបាយ ទេសភាពស្អាតណាស់បងប្អូនទាំងអស់គ្នា ដើមឈើ ផ្លូវជុំវិញកោស្អាតមែនតើឃើញចេះនឹកឃើញកាលសម័យពីមុនធ្លាប់មកលេងកោឥឡូវនេះយើងមក សម័យនេះក៏សប្បាយផ្លូវស្អាតដើមឈើខ្លះអជាង100ឆ្នាំហើយ ធំ ធំធំហើយខ្ពស់ខ្ពស់ស្រឡះហ្មងខ្ពស់មើលទៅស្មើនឹងកំពូលអង្គរវត្តនេះខ្លងទ្វារអង្គរធំស្អាតរបស់បងប្អូនគ្នា ទៅសិននេះជឿនៅ ខ្ញុំមកចូលក្រោយទៅខ្លងទ្វារអង្គរធំនេះ ខេញឹមមួយ1 2 3អឺស្អាត មួយទៀតមួយទៀត1 2 3ស្អាតហើយរូបដំរីក្បាល3 ឡានកញ្ជោលបានដំរីកញ្ជោលបានជំនាន់មុនគេចេះចូលតាក់ផ្លាក់ទៀនហើយនេះមានតាម3តាម3ច្រើនហើយ នេះខោខ្លីចឹងគេអត់ឲ្យចូលប្រាសាទទេណាបាទ មានអីទេ ចឹងហ៎ ចូលផ្សារ ចូលប្រាសាទអត់ឲ្យចូលទេទឹកស្អាតណាតែគេជួយទូកដើរលេង តាមរយៈបានដាក់ព្រៃទេ អូ ប៉ុន្តែថ្មហ្នឹងថ្មថ្មីទេណា ខាងស្ដាំនេះយៈរូបយៈ ចាក់ចាក់កកនេះតាមទីគឺបាទតាមទីបាទ ដល់ពេលធ្លាក់យកទុកណា បាទតាមទីដាក់ថ្មីគេដាក់ថ្មីវិញ គេទៅស្រាប់ទីឃើញច្រើនឃើញបាន សល់វាយើង5ដល់ ចាអូច្រឡំ កាច់ច្រើន បាទនេះតកាងហ្នឹង មានផលិតកាយ អូនេះតកាង អានេះនេះគេផលិតអមបាទផលិតកាយខាងជើងនេះដៃខាង រូបព្រំស្អាត មកមកទៅទៅ ទឹកស្អាត បារងថ្ងៃ ស្ដាររងៃអូ ស្រ័យរងថ្ងៃ ចាអូនៅឃើញនេះតើនោះ ស្រ័យ ស្រាយហ្នឹងហ៎ មកបាពេញ វាដោះចេះដោះ ដោះដោះលុយនោះបើថាស្ដា អូអត់ស្ដារដោះឡើងផ្ទះមកយើងទៅទៀតហ៎ ទូនេះជីទៅដល់ Torture អូទៅដល់ជុំត្រឡប់មកវិញ ព្រៃព្រៃ បើជីដើរលេងទេណា បាទដើរលេង រូបយៈហ្នឹងទៅឆ្លើយអូន ថ្មី ថ្មីថ្មីបង ចូលដល់ចាស់ទៅណាអត់ ចាស់យកដាក់ត្រាប់ទីបង អូចឹងអូខ្ញុំបានគេយក ទៅត្រាប់ទីឃើញច្រើនយកត្រាប់ អត់ទេបុនដំបងវាបាត់ណាដល់ពេលគេរកឃើញវិញគេយកទុកនៅសារមន្ទីរ បាច់បាត់ទៀតណា គេរកឃើញច្រើនណា ហើយរូបដូចគ្នាចឹង ដូច អើ បាទគេចម្លងបាទក៏គេចម្លងឲ្យជាថ្មថ្មីប៉ុណ្ណឹងបាទ គេទៅខ្មែរហ្នឹងបកាខាងឆ្លាក់ហ្នឹង បាទ បងបង ជំនាន់គាត់អត់មានសម្ភារៈច្រើនដូចយើងឥឡូវ ពីដើម បាទយកពីនឹងក៏ដាក់ ភាគច្រើនគេរកឃើញណា បាទ រកឃើញពីប្រទេសផ្សេងផ្សេងគេលក់ទៅ គេខ្លះ តាម បាទបាទ ដូចមួយរយៈមុនយើងចូលសិនពីអាមេរិកមក អូពីអាមេរិកច្រើនដែរ នៅអាមេរិកគេច្រើននៅក៏ថៃគេទៀតឲ្យយកវិញមក ថៃថៃថៃមិនងាយឲ្យទេ ហើយវាក្លែងតែអស់វាហ្មងអូចេះទៅអត់តែថៃចង់បានរបស់យើងវាមានអីអីឆែមទៀតទេហើយណាមួយ ក្បាលនេះថ្មីក្បាលសសថ្មីបើខ្លួនចាស់ខ្លួនស្នួន original នេះក្បាលពីដើមនេះពីដើម តែវាវារៀបចំបាន ចេះតែតាកូនរបស់វា ថ្មីក្ ក្បាល3 ឥឡូវនេះពួកយើងទៅអឺណាទៅផ្លូវចាំបាយ័នមកនេះបាយ័នធំប៉ុន្តែដើមឈើបាំងធំអានេះចិត្តនេះថតចិត្ត ឥឡូវគេកាយស្រះនេះស្រះជុំវិញហ្នឹងឯងកាយខាងនោះ បាយ័នសាងសង់អឺជំនាន់ជ័យរាមាទី8អឺទី7 គេជួសជុលស្រះកាយ ទីធ្លាជុំវិញបាយ័នបងប្អូនទាំងអស់គ្នា នេះនេះគេកាយកាយឃើញកាយឃើញក្លាក់ក្លាក់ហ្នឹងឃើញទេ អូនេះ អា ពេល នេះស្រះគេដូចថាគេអាចចុះមួយទឹកឲ្យបានណា ជុះមួយទឹកជុះដងទឹកហើយកន្លែងមកនេះគេ restore នេះ នេះស្រះនេះក៏កាយដែរនេះឃើញទេ អូបាទ កាយហើយគេដាក់ទឹកដាក់អីវិញទៅស្អាតទៀតហើយតាមតាម ដាំផលិតដាំឈូក ឃើញថ្មធ្លាក់មកពីណាខ្លះទេថ្មច្រើនណាស់ ថ្មលបងអីមកទៅប្រាសាទនេះស្តៀងវាមានឯករាជ្យ style ទុយទុយ តូចតូចស្អាតថ្មអីនៅជាប់ល្អនេះ Elephant Terrace កន្លែងស្ដេចមើលគេប៉ុណ្ណឹងដំរីជំនាន់មុន បានច្រើនណាស់ណា ទីធ្លាអង្គរធំមានទេសចរក្នុងស្រុកនិងមកពីក្រៅស្រុកច្រើនមែនតើថ្ងៃនេះព្រោះអីជាថ្ងៃសុក្រយើងក៏មកគេក៏មក គេកន្លែងនេះលក់នំបញ្ចុកឆ្ងាញ់ គេមួយទៀតនេះ victory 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 គេខ្លោងទ្វារជ័យជំនះ ខ្លោងទ្វារឈ្នះឈ្នះ នេះ ឈ្នះឈ្នះ ជ័យជំនះដល់ឈ្នះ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 ដល់នឹងពេញ ជំនាន់កោស្ដាច់ទៅទៅវាយណាឈ្នះឡើយហ្នឹងស្ដាច់ពូកែមែនតើ តែខ្លោងទ្វារទលេអ៊ំហ្នឹងនៅនៅល្អខ្លាក់ច្រើនជាងនេះនេះបាក់អស់ហើយ ព្រំស្អាត ពលុកភ្លុកទំហីបាក់អស់ហើយនេះនៅសល់ទំហីក្បាល3នៅក្រោមនេះ អញ្ចឹង នេះ អូហ្នឹងហើយ ទំហីក្បាល3ហើយភ្លុកវាធ្លាក់មកហ្នឹង នេះខ្លោងទ្វារអីបង អឺខ្លោងទ្វារជ័យជំនះ ខ្លោងទ្វារជ័យជំនះ អានេះដូចគ្នាដែរមកខាងអឺទេវតាមកខាងយៈដែរប៉ុន្តែ Victory Gate បាក់អស់ហើយបាក់ខ្លាំងជាងអឺខ្លោងទ្វារទលេអ៊ំមិញណាទេស្អាតជាងទៅ នេះផ្លូវខាងក្រោយអង្គរ ផ្លូវលំ ផ្លូវនេះមិនតាន់ចាក់ស៊ីម៉ងអត់ចាក់ កស៊ូ មិនតាន់ចាក់កស៊ូ នេះសួរមិនទៅ20000ចាំសួរទាំងអស់គ្នានេះទិញទិញ ទៅមកមិញថាគ្នាឯងហើយ ខ្ញុំទៅមកក្រោយខ្ញុំផងឥឡូវថាគ្នាឯងហើយ សួរគ្នានេះឃើញខ្ញុំរើសទូតាល្អល្អទេណានេះ30000លក់30000វិញលក់ព្រា មើលឡើងចំណេញបាន នេះមានណា អាមួយណា បងយកម្នេះនោះ អាមួយណា30000 ជី អាធំជាងគេហ៎អឺ វានៅលើចុងក៏រត់ដែរ ដូចអឺកូនវាហាក់អស់ខ្លះហើយ ចាបងណាចា អង្គុយ គុញបងបាត់ចូលឆ្នាំខ្មែរនេះ ចូលឆ្នាំខ្មែរបើគេលក់អង្គុយនេះ កុំតានេះដេកចាំលក់ទៅកុំថាអត់លក់ទេ គាត់លក់ខ្មុំ កុំតាបងស្អែកលក់ហើយ ឆៅ នេះស្ករបង អូនអូនអូនជួយគិតបងណាអានេះ30000 នេះថ្លៃ អានេះ25000អស់55000អានេះ ថ្លៃនេះបង 1គីឡូ7ខាំ ដូនកា អឺលក់ឲ្យតែ1គីឡូ10000ទេកាត់ទិញ អានេះស្តៀងព្រិញ 37000អានេះ30000 បុកឲ្យនៅទី អត់លក់មកទៅប្រាំ 50000 ទៅចូលគាត់ហ្នឹង12000អានេះ40000 អូអានោះកន្លះគីឡូណាស់ដៃហោះ អស់ហើយហ្នឹង អស់110,000ម៉ានបងម៉ែចង់យកអសុតម៉ែម៉ែឲ្យអសុតខោទឹកម្នាក់អានេះវាអូយកតែមួយហ៎ នេះជិបរាយខ្ញុំបងប្អូនខ្មែរលក់ត្រី អូរើរើនេះ រនៅរនៅបរាយហ្នឹង នេះបរាយនេះ វ៉ា អូហើយធ្វើនឹងហ្មងធ្វើលក់ដល់នឹងហ្មង ស្ទូចឬក៏មិនដែរបានហើយ ដាក់ហ្មង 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 អូនេះគាត់កោសធ្វើប្រហិត អានេះមិនត្រីឆ្លាតទេមែនទេ ឆ្លាត អូឆ្លាតប៉ុនដូចដូចខុសពី តូចតូច ធំ ឆ្លាតតូចតូច គេហៅអីនេះ អឺ គេសណ្ដាយ ឃើញ សណ្ដាយ អញ្ចឹងហ៎ ហូបសិនទេបងទីដូរទីក្រូចចឹងហើយនៅបានបានអីមួយញ៉ាំវិញមួយត្រីឡាប់នេះ តូចតូចត្រីត្រីត្រីធម្មជាតិហ្នឹង ចាទីយងទីក្រួយហូបសិនទេបង នេះគាត់ ជាការឆាយមកមួយ ខាងនោះបរាយ គេអត់ខាត់យើងទេណាយើងរកត្រីអត់អីទេណាអត់អីទេបាទ អ្នកធ្វើតាណាមណ្ឌលផ្ដល់ព័ត៌មានប្រខណ្ឌនេះគេផាញ់ទៅកន្លែងបរាយយើងទៅអឺទៅមើលបរាយ observation មានរូបនេះមានអ្នកចាស់មានអ្នកមើលព្រះខណ្ឌ Temple ត្រួតពិនិត្យបានចូលប្រាសាទយើងខ្មែរចូល free ឯងបើពួក foreigner ហើយមានអាសបុតចូលបត់ចូលមើល បរាយខាងកើត អូយស្អាតមែនតើនេះពួកខ្ញុំមិនដែលមកឃើញចេះណា បរាយនេះក៏មុនគោកហើយឥឡូវគេ ឥឡូវមានទឹក ឥឡូវគេធ្វើមិនមានទឹកវិញហើយ តែហូរទឹកពីណាមកណា តែគេទប់អីដឹង នេះសើដើមឈូកផ្កាឈូកហ្នឹងធំមែនតើណា ហើយមិញគាត់ថាអូនហ្នឹងណា ហត់ថៃហ្នឹង គាត់ដាក់មងនៅហ្នឹងបានទៅយកធ្វើផាត់ ឬប្រហិតលក់ ធ្វើផាត់លក់ហើយយើងដាក់ទិញព្រោះយើងមិនបានលេង ទឹកច្រើនណាស់បងប្អូនប្រាយនេះធំថៃពីនេះហ្នឹងថៃធម្មជាតិណាស្អាតណាស់ គេទប់មកឯងបានមានទឹកវិញកាលមុន ប្រហែល អស់ទឹកឯតែកាលមុនគោកអស់ហើយ កោបរីង នោះឃើញមានដើមឈើធំធំដល់កណ្ដាលឥឡូវឥឡូវមានទឹកទៅងាប់ហ៎ដើមឈើនេះ ហើយស្រួលឡើយនេះទិញអីមកអង្គុយញ៉ាំនៅមាត់ទឹកនេះ ទូចត្រីអីធ្វើបានគេថាម៉េចណា កុំឲ្យទៅឆក់ត្រីគេអត់ឲ្យឆក់ទេអូអួននេះអត់ឲ្យគេចំដាក់ ស្ទូចត្រីនៅនេះអឺ បាន បាច់មាន permit ទេគឺ free ចុះមួយទឹកលេង ទឹកខ្លាតហ៎បើគ្រាន់គឺមានឈូកមាន មាន ចក់ ឈូកច្រើន មានអីទៅវា ក្នុងនេះមិនស្រួលមានខ្យងខ្ចៅនេះ ជាអត់ទេស្អីក៏មានស្រុកខ្មែរតែមាន ស្រុក ទឹកក៏ ខ្មែរមានទឹក មានអាខ្យងខ្ចៅនេះបារាយនេះអឺតូចជាងបារាយខាងលិចបារាយខាងលិចធំទឹកច្រើន មានដើមឈូកច្រើនណាទៅស្រុកខ្មែរតែមានទឹកមានត្រី ប៉ុន្តែនៅសៀមរាបនេះក៏មានទឹកមានប្រាសាទទូចមួយនៅកណ្ដាល នៅស្រះស្រង់គេទៅមករកឃើញប្រាសាទមិនមែនបើគេដឹងយូរហើយបើវាលិចវាបាក់ទៅវាលិចចូលទឹកទៅណាឥឡូវគេគេស្រង់មកវិញហើយនៅបារាយខាងលិចមានប្រាសាទមេបុនណានេះដឹងមានប្រាសាទអីទេអត់ឃើញយល់ទៅវិញ មកដល់ប្រដាក់ឲ្យបងប្អូនទាំងអស់គ្នានេះស្កលាយកោត្នោតឆ្ងាញ់ឆ្ងាញ់ហើយនឹងសាច់អាំងក៏ឆ្ងាញ់ឆ្ងាញ់ដែរ សាទៀត មានភីហ្សាទេណា ហើយនេះកម្ម ភូមិព្រះដាក់បីខាកោត្នោត វាមិនឆៅ អូសក្លាឆ្ងាញ់ណាស់នេះណាស្ករត្នោតច្រើនឡើយមិនឆាវសាច់ខ្បៃសាច់អាំងនេះគ្រប់មុខហ៎ឡងចុះមើលមួយទៅតែកោត្នោតនេះផ្លាក់ប៉ុណ្ណានេះអីចា ខាងគាត់ធំធំៗខាងចំហុយ ថតចូលចាអាក្រហមនេះស្ករត្នោតពេលអសនេះស្ករស អូមើលទៅតំណងរបស់គាត់មកគាត់ដាក់ដងកោសនេះអ្នកចំណូលខាកោសត្នោត ครับ ញ៉ាំគ្រាន់អ្នកជំនួយបើគាត់ញ៉ាំអត់អស់ខ្ញុំជួយ គាត់ហើយ អូខ្ញុំមានមួយដែរ មានមួយដែរ ទុំមិនបងញ៉ាំរបស់បងអាចចុះ អូប៉ានេះញ៉ាំប៉ុនអត់មក ពីពណ៌ នេះខ101អានហាក់ទៅទិញមួយទៅ អត់ត្រូវការហង ទៅសំខោប្រមត់សាច់ថ្មីយើងមួយអីប្រវត្តិសាស្ត្រ តាច់ទៅអី មានទៅភាសាមានទៅខេអី25ខេតទៅអី នេះកន្លែងជ្រូកអាំងអាំងទាំងមូលមកអាំងទាំងមូលបាក់ដៃហើយចូលញ៉ាំបាយហ៎ ជ្រូកអាំងភូមិបតាក់ មានមនុស្សមកហោហែមកទាំង បើសបើសឡានក្រុង ឡានបើ ឡានបើរត់សាហាវច្រើនអូនេះឡើយលោកកញ្ឆែកហ៎បងសួស្តីបងអូន មើលមើលនៅក្រោយក៏បានមើលមើលសិនក្រោយ អូអង្គុយបកនេះហ៎ អានេះម៉ាស៊ីនបក អីបកដៃ បកដៃ បកដៃ បាទ សិងបកនេះបកដៃអានេះយើងក៏គឺស ចកានៅក្រោយផ្ទះហ្នឹងហ្មងណោះ អត់ ទេ ទិញគ្រាប់គេមក អូទិញគ្រាប់គេមកឯង ទិញទេ ទិញ បាទទិញគ្រាប់ទិញគ្រាប់មកយកមកហាល នឹក ហាលហើយបាន មកចំហុយ ចំហុយ ជាហើយ ចាចំហុយ ចំហុយ ហើយ ហើយបាន យកបបក យកបបក បកហើយយើងយកសម្ងួតសម្ងួតហើយពលីង អឺទៅលីង ចុះអឺមានណាបកហើយលីងលីងហើយ ហ្នឹងអា អាហ្នឹងអូនណា ហ្នឹងរសជាតិអំបិលអ่าលីងអំបិលនេះរសជាតិដើម ប៉ុន្តែនេះមានសបកឥឡូវនេះហ៎ ចាហ្នឹងអានេះអានេះមានសបក អូ តែបកយូរនេះគាត់អង្គុយបកម្ដងពីរដងទី ប៉ុន្តែអានេះយើងចេះអាអាអានេះអានេះកំខា បាទ អានេះបកស្អាតហ្មង តែក៏ដល់វាយើងចិត្តអាខ្មៅខ្មៅចោលចេះចេះចោល មកមិន នេះចេះអំបិលយើងលីងរសជាតិអំបិល បាទ ចាអានោះអត់មានលីងអីទាំងអស់ បាទ យើងកោសហើយយើងយកទៅសម្ងួតម្ដងទៀត ណែបើធម្មតាគេអាសបកនេះគេបកចេញណាលក់ដល់វាថាលក់តាមផ្សារធម្មតា មានអាអត់បក បាទ អានោះ ណូណូណូ ចា អាបកហើយអាបកហើយ ប៉ុន្តែខ្ញុំចង់ដឹងថាម៉េចបានគេបានគេទុក ទឹកសម្បកហ្នឹង បាទ អឺដោយសារយើងលីង ដោយសារ យើង យើង លីងហ្នឹងយើងលឹកភ្លើងខ្លាចខ្លោច ខ្លាច់ខ្លោចទេអូយើងពេលញ៉ាំបកខ្លួនឯងទៅ ចាបាក់ស្រួយខ្លាំង យ៉ាត់ញ៉ាំដែរណោះ ណា ញ៉ាំបកចេញដែរ ចាជ្រប់យើងតាមនេះឯងថ្មី បាទចាំទៅមើលម៉ាស៊ីនគាត់តិច ចា សុំមើលតិច ហើយមួយកែវហ្នឹងហ្មងអូន មកកាលហ្នឹង20000 អានេះ ពីមើលនេះហ្មង 12000 មិនពីរធំពីមើល ដូចនេះដែរកងកែវធំកែវតូច ចា បាទ តែធំដែរនេះ ចាពីក្រោម អូក្តៅណាក្តៅមកពីម៉ាស៊ីនឬអីអូន អត់ទេលើ អូលើដបូលនេះបូលសង្កសីបានក្តៅខ្លាំង លក់គាត់ recommend យទិញអាកញ្ចប់ ចាខុសគ្នាមួយខំ ចង់មើល ហើយតម្លៃដូចគ្នា ចង់មើលទីមើលចិត្តនេះចិត្តអីគេនេះ អូចិត្តនេះខ្ញុំចិត្តអាជាតិជឿ យក ហើយដល់ពេល អូចិត្ត ដែលបកចន្ទាមើលដៃ មើលដៃ ចា អឺ ដៃ ជ័រ ចិត្តជឿឃើញគេ អឺ មើលដៃត្រឹមនេះម្នេះវាអត់មានអីទេ អត់អី មើលត្រឹមនេះម្នេះដល់ពេលខ្ញុំ អឺ អត់មានពាក្យសំដៃវាចិត្តជឿ ជ័រ ចា ចន្ទីជ័រខ្លាំងណា អូយប៉ះកណ្ដាលលលាកទៅ លាក ដល់ អូលាកហ៎ប៉ះលាកហ្មងហ៎ ប៉ះវាចង់វានេះដៃហ៎ ពាក់សុកដៃ ចង់ថាពាក្យស្រោមដៃគឺវានៅតាចាគឺវានៅតាជ្រាបចូលដល់ក្នុង ដល់តែខ្មៅដៃ នេះនៅពាក្យស្រោមដៃណា បាទ ចេញជ្រាបចូល បាទ ធ្វើអ្នកដែលទ្រោមរួចទ្រោមរួច អាហ្នឹងឆ្អិននៅនេះ នេះនៅกับឆៅ ឆៅ តែយើងឆ្អិនម្សាយតែយើង ចំហុយហើយនេះ ចំហុយហើយនឹងរមួនហើយតែយើង បាទ នៅសម្អាតនៅដាក់ម្តង់ទៀត ដាក់លីងទៀត ចានៅដាក់ស្ងួតម្តង់ទៀត អូសម្រួលហើយទៅយកលីងទៀត នៅស្ងួតហើយនឹងយើងចូលអឺម៉ាស៊ីនផ្លុំវាឲ្យជ្រះបងបិចសា នេះទៅបានមួយខែ មួយឆ្នាំចា ច្បាស់ធ្វើម្សិលមិញ អានេះ ម្សិលមិញអត់ម្សិលមិញខ្ញុំវេចខ្ចប់ម្សិលមួយថ្ងៃខ្ញុំលីង អានេះនេះហើយនេះនេះចំហុយហើយ អត់ទេនេះដល់ឆៅ ទឹមឆៅគេ ចា អឺហើយយកមកបក អាហ្នឹងយើងដាក់តាំងឲ្យភ្ញៀវមើល បាទនេះបក ចាហ្នឹងម៉ាស៊ីនយើងបកដៃ ម៉ាស៊ីនបកដៃអឺគាត់បកឲ្យមើលមួយបាទនេះគ្រាន់តែបង្ហាញភ្ញៀវទេតែបកមែនតើម៉ាស៊ីនអូតូបន្តិចណា ចាខូចអានេះអត់ខូចទេយើងបកយ៉ាងនេះយើងឆ្កើ ជួនកាលបែកជាពីរទៅជួនកាលបានមូលទៅណា ចាបកដៃចា ហឹមអូប្រឡាក់ដៃហ៎ អីទេ ជ័រ អានេះអានេះលេចហើយ អត់ទេអានឹងទឹកឆៅ អូនៅឆៅចាំអត់ស ចា គេទៅក្រកស្វាយចន្ទីនៅក្រៅផ្លែដែរ ចា នៅក្រៅផ្លែ នៅ ហ៎ នៅពីក្រោមផ្លែ នៅក្រៅផ្លែវិញណា ធម្មតាផ្លែឈើផ្សេងផ្សេងគ្រាប់នៅក្នុងផ្លែ ចាចន្ទី ចន្ទីនៅខាងក្រៅ ហើយគេញ៉ាំតែក្រកទេផ្លែអត់ ផ្លែនេះញ៉ាំកាត់តែ ចា ចា ផ្លែវារសជាតិមិនមិន តាមសាច់មានផ្អែមមានជូរ យកទៅហាល ចា ហាលហើយបាន តែនៅគេនៅមានគេទាំងអស់ ហើយយកទៅចំហុយចំហុយហើយបកសបកចេញហើយបានយកទៅលីង ចា ឥឡូវមកទិញយកទៅទិញចប់នេះពីចប់បង គេហ្នឹងហើយ ចាពេកយក នឹងទឹកបានយូរទឹកបានដល់មួយឆ្នាំមកទឹកបីទិញបើដល់សៀមរាបទិញតាមសៀមរាបក៏បាន តម្លៃដូចគ្នាមកដល់មកដល់កន្លែងធ្វើ ដល់ផ្ទះទៀត អញ្ចឹងហ៎មកដល់កន្លែងធ្វើក៏តម្លៃប៉ុណ្ណឹង ចា ទិញនៅសៀមរាបក៏តម្លៃប៉ុណ្ណឹង គួរចុះខ្លះថ្ងៃអស់សាំងច្រើន ចង់មិនអីខ្ញុំបើសិនខ្ញុំមកខ្ញុំអ្នកម្ចាស់ខ្ញុំចោលបាត់ហើយខ្ញុំឲ្យគេដែរតម្លៃគិតឲ្យលក់24000ណោះ ចឹងឥឡូវឥឡូវលក់តែ20000ទេ តែខ្ញុំលក់20000ជឿកាត់ នេះអត់មានផ្លាកទេអត់មានយីហោ មានតែខ្ញុំអត់បានបិទ អូមិនបាត់តិចទេ ចា ជួយផ្សាយខ្ញុំដាក់ YouTube គួរតែចុះ អូយ ចាស់ចំការអស់ចាស់អរចាស់ផ្លាកចន្ទីជួយជួយ discount ខ្លះមកជួយផ្សាយ YouTube អត់បានមែនតើនិយាយមានបង OK នេះម៉ាស៊ីនបកនេះម៉ាស៊ីនបកមែនតើអាបកមិញហ្នឹងគ្រាន់តែបង្ហាញភ្ញៀវទេដល់ពេលបកមែនតើនេះម៉ាស៊ីននេះធំណាស់ បកមក អានេះម៉ាស៊ីនសម្ងួតគេណាម៉ាស៊ីនចំហុយ នេះ អូនេះ ជឿ អូនេះនេះនេះគេនេះធ្វើអីនេះ អាហ្នឹងចាចាគ្រប់ឆ្នាំមុនទៅពេល ឆ្នាំមុន ចាពេលយើងឆ្នាំថ្មីយើងជឿបកហ្នឹងស៊ីនចំហ នេះចំហិនសិនចំហុយចំហុយម៉ានម៉ានម៉ោងហ៎ កន្លះម៉ោង អូតែកន្លះម៉ោងឯណា ចា នេះចំនេះម៉ាស៊ីនលីងហ៎ អត់ទេនេះមិនស៊ីមិនទៅធ្វើ បាទ ដល់ទៅធ្វើជាងហើយទៅអាហ្នឹងហើយ សបកចន្ទី លក់សិប្បកម្មនេះធ្វើធំធ្វើច្រើនតាគាត់សបកឡើងមកខ្នុក ហ្នឹងនេះតិចទេពូ អញ្ចឹងហ៎ ដឹកចេញទៅ ដឹកចេញទៀតហ៎ តោ ដឹកទៅទិញតាទាំងតោន ចា គឺច្រើនណាស់នេះហាល ចា ហាលប៉ុន្មានថ្ងៃ 5ថ្ងៃថ្ងៃ នេះទឹមបេះថ្មីថ្មីហ៎ ចាដល់ពេលយើងហាល2ថ្ងៃទៅវាប្រែពណ៌ជាខ្មៅ អូអូដល់ពេលខ្មៅជាងនេះហ៎នេះមិន ហាលទៅតាអឺយើងលើកទៅទម្លាក់ទៅលឺស្រួយនេះ អូនៅនៅនៅនេះណាមិនតាន់ឮសូរស្រួយណា ចាទៅតែយើងលើកទៅទម្លាក់លឺខ្លោង បាទ នៅមកយើងអាចយកទៅ យកទៅចំហុយបានចាបាយបាយក្រោយសិតសបកណា ចាសបកនោះខូច អឺ ខូចយើងទុកដុតភ្លើងទុក អាហ្នឹងដុតឆេះស្លោណាសើជាតិជ័រ ចា ណា អឺហ្នឹងគេយកបើគេទិញទិញយកធ្វើប្រេង ទិញយកធ្វើប្រេងណាសិតតែប្រេង ចា បើប្រេងនេះប្រេង គេថាអ្នកទិញទៅធ្វើប្រេង អញ្ចឹងហ៎ ប្រេង យើងអត់មានម៉ាស៊ីន ប្រេងនេះនឹងយកគេធ្វើទៅអីណាធំខ្លះក្រក់ណា ចា យក គេយកគៀបធ្វើប្រេងហើយនឹងគៀបអាជាតិអឺលេសំណើម អូ នួយ ជំនួយម៉ាស៊ីននេះជំនួយ ចា ឥឡូវគេកាត់អស់ហើយជំនួយ ចានួយគេកាត់ហើយ នេះលីងនេះម៉ាស៊ីន អាហ្នឹង លីង ម៉ាស៊ីនលីង បាទ ចាពេលដែលយើងលីងយើងយើងបើកយើងបើកភ្លើងពីក្រោមហើយយើងយើង ពវល់វាដល់ វាវា ឥឡូវក៏យឺតយឺតចឹងណាស់ណា ចា ហើយបិទភ្លើងពីក្រោម ចាដឹកភ្លើងពីក្រោមឲ្យវាឆ្អិនល្អ ឲ្យឆ្អិនល្អ បើយើង សិប្បកម្មគាត់ធំហ៎ ធំបើចង់មើលឆែកអឺប៊ូវៃដែលឈ្មោះភូមិចន្ទីទៅ ភូមិចន្ទី ចា បាទ ឃើញហើយ សិប្បកម្មនេះឈ្មោះភូមិចន្ទី ចាភូមិចន្ទី ឬមានអ្នកធ្វើការគាត់គាត់បកសបកឥឡូវនេះ នោះខាងតបខ្ចប់ អូនេះគាត់ពងវិចខ្ចប់ហ៎ ចាឃើញបាត់ចិត្ត អូគេបិទចិត្តអស់ហើយកុំអោយនេះ ចា នេះខាងវេចខ្ចប់បិទចិត្តអស់ហើយដើម្បីកុំឲ្យមាន contamination មកមានឆ្លងរោគអរគុណច្រើន ចា ភូមិចន្ទីសិប្បកម្មកែច្នៃគ្រាប់ស្វាយចន្ទីស្រុកបន្ទាយស្រី និយាយរួមទៅឲ្យតែស្ករក្រៅពីបើស្ករនេះក្រៅពីអ្នកឡើងគឺគេលាយដូចគ្នាស្កររាវ តឡើងខ្លួនឯងបានច្បាស់មក ស្ករឡើងខ្លួនឯង បាទ បើអានេះខ្ញុំលាយដែរហើយនឹងអាផែនចេះក៏លាយដូចគ្នា បាទអូផានលេដែរបាទ អានេះបើយើងលាយអត់លាយអត់ពេញចេញទេអានេះគេពេញ បាទ បាទ ចាមកដូចពួកខ្ញុំបាទចេះចេះដេញតែសតរបស់ខ្ញុំហើយ អានេះអានេះសតអានេះហ៎ ចាសតចាសតហើយចាអត់អានេះស្ករវាចូលទឹកភ្លៀងទៅទឹកខ្នោតទឹកខ្នោតចូលទឹកភ្លៀងចាទឹកខ្នោតចូលទឹកភ្លៀងទៅខ្ញុំអត់កោច្រើនទេខ្ញុំថាទូហូបខ្លួនឯងទៅ អានេះតែអត់លីអត់ចេញទេណាអត់ចេញគ្រាប់ទេ វិញចេញទេព្រោះ បាទ វាលេងអានេះខ្ញុំ បាទ ចេញទេខ្ញុំខ្ញុំត្រេកកុហកទេខ្ញុំប្រាប់ឲ្យណា ចឹងវាសតហ្នឹងចឹងមែនទេ ចាអានេះសត ស្ករនេះមើលទៅសតមែនល្អ ខ្ញុំតានីថាខ្ញុំធ្វើធ្វើដែរខ្ញុំលេងឆាសតរបស់ខ្ញុំ គាត់ធ្វើនៅហ្នឹងនេះផ្ទះគាត់ហ៎ នេះទឹកចោលដែលខ្យល់ពេកខ្ញុំជិលអុយឡើង ផ្ទះនេះកន្លែងគាត់កោ អូស្វាយច្រើនណាស់ ចោលដល់នេះជួរអស់ជាមួយទៅកាហ្វេទេ ខែនេះខែស្វាយទៅណាក៏ឃើញដែរស្វាយ នេះបើសិនតែតបផ្លែទេអាស្វាយនេះបើឆៅវាអត់ទៅវាអានេះអានេះ ថ្ងៃជើងស្វាយកា យាយទេអានហូបកើតដូចកែវល្មៀតទេអានេះគឺជូរ នេះអីគេស្វាយហ្នឹងអី កែវចិនណា អូស្វាយកែវចិន គឺញ៉ាំដល់ពេលវាទុំណា ចាពេលទៅទុំយាយអានហូបកើតទេ នេះចន្ទីនេះមែនទេ អត់មាន អឺដើមអី ដើមធ្លោ អូដើមធ្លោកទេហ៎នេះស្មានតែចន្ទី ក្រោយ មិនមែនចន្ទីទេដើមធ្លោក ដាក់វាក្ដេក ដេក ទៅចូលតាមដេកទៅចូលតាមដេក បាទអូទ្រូនេះប្រើពីរនោះ ចានេះប្រើពីរ បាទ ឡើងក៏បានចុះក៏បាន បាទថៃឡើងក៏បានថៃចុះក៏បានគាត់ថា យើងដាក់អត់ប្របាក់ព្រៀងដូចគ្រូមើលយើងទេដាក់យកតែបើត្រីចុះដាក់មុខទៅលើត្រីឡើងដាក់មុខមកក្រមអានេះអត់ទេចុះក៏ចុះឡើងក៏ឡើងទៅបានទាំងអស់ អ្នកស្រុកនេះគេទៅរកត្រីនៅណា ហើយណាដើរដាក់ទៅតាមបឹង ដើមស្រែហ្នឹងណាខ្ញុំឃើញមិញគេដាក់មងនៅបារាយ ចា គេបានត្រីយកមកធ្វើប្រហិត មកធូនខ្ញុំរត់ទៅតាមស្រុកស្រែចេះគឺគ្រិនតែហូប បាទត្រីស្រុកស្រែទៅឆ្ងាញ់ ចា ធម្មជាតិធម្មជាតិកម្មានេះត្បាញនៅហ្នឹងគាត់ត្បាញនៅហ្នឹងមក អូជួយមកច្រើនចាប់ដូរគាត់មក ដល់ទៅនេះកន្លែងគាត់ធ្វើកម្មាធ្វើហ្នឹងលក់ហ្នឹងមក អូអីត្បាញមួយថ្ងៃបានកម្មាមួយ វេ យើងធ្វើអត់នេះទេតាមមួយថ្ងៃបានមួយហើយ ថ្ងៃបានមួយណា ចា អ ចាប់បាន តែគេយកបណ្ បាន ដោយ មួយនោះខំណា អូតខំដែរបានបានមួយឯង ចា ខំ ចាផ្សេងផ្សេងហ្នឹងអត់ទៅបានធ្វើ គាត់ចេះចងខ្លួនឯងទៀត